ខ <S preachers> ្ញុំបាទសុំគ្រប់ជ្រាបសួរដោយលោកគ្រូអ្នកគ្រូពុកមែបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំបាទព្រមសាយហើយខ្ញុំបាទឆាននែលម៉ដុកហើយថ្ងៃនេះផងដែរពួកយើងទាំងពីរអ្នកនឹងបន្តនៅមេរៀនរបស់យើងគឺនៅមេរៀនទី7ដែលមានចំណងជើងថាមានពោហើយអស់អ្នកដលជឿបាទមុននឹងចាប់ផ្ដើមនៅមេរៀនរបស់យើងគឺសោមស름ចិត្តដើម្បីនឹងអតិស្ឋានទាំងអស់គ្នាបាទស름ចិត្តអតិស្ឋានជាមួយខ្ញុំអោវរូវវិទាដែលកូននៅតកទនសួរថ្ងៃនេះកូនអោវរគុណត្រង់សម្រាប់ពេលវេលាស្អាតថ្មីដើម្បីមកវិភាកសអំពីប្រពន្ធរបស់ត្រង់ ដែលលៀងឃើញនៅក្នុងព្រះគម្ពីរយូហានបេដាសំទ្រង់គង់នៅជាមួយសំទ្រង់ចាក់ព្រះញៀនបរិសុទ្ធរបស់ទ្រង់ដើម្បីបំពេញ្ធ្ងន់្ធ្ងន់របស់កូនទាំងពីរដើម្បីអាចនិយាយបានត្រូវតាមព្រះហតីរបស់ទ្រង់បេដាគន់សងកាក្រុមទាំងអស់នេះក្នុងនាមព្រះយេស៊ូវគ្រីស្ទបាខុសចង្ចាររបស់យើងសម្រាប់សព្ទសានេះញៀនឃើញនៅក្នុងព្រះគម្ពីរយូហានជំពូក20ខ29ព្រីស៊ូមានបន្ទូទៅកត់ថាធូម៉ាសអើយអ្នកជឿដោយព្រោះបានឃើញខ្ញុំទេតា មានពោហើយអ្នកណាដែលជឿឥតឃើញសោះនៅមានរៀនថ្ងៃបោះសុររបស់យើងនៅសប្តាហ៍មុនយើងបានរៀនជាច្រើននៅតកតងតឹងស្មបន្ទោរបស់ព្រីស៊ូដែលបានចេញមកពី អរក្រុមនៃមនុស្សដែលដើរតាមព្រះអង្គហើយលោកយូហានបាទីហើយនឹងមានមនុស្សជាច្រើនទៀតដែលបានធ្វើស្ម័ងបន្ទល់ពីព្រះយេស៊ូនៅថ្ងៃនេះយើងនឹងបន្តនូវមេរៀនរបស់យើងបន្តទៀតគឺទាក់ទងទៅនឹងស្ម័ងបន្ទល់ទៀតហើយដែលជាស្ម័ងបន្ទល់នេះគឺជាស្ម័ងបន្ទល់ដែលមកពីចាស់បុរាណដែលលោកយូហានគាត់បាននិយាយអំពីបរមមគ្គដែលពីសម័យដើមដូចជាអាយករបស់ពួកយើងគឺដែលថាគឺលោកអាប់រ៉ាហាំដែលយើងដាក់ រះស្មីមួយគាត់ថាជា៣ដាននៃសេចក្តីជំនឿនឹងយើងឃើញនៅក្នុងដំណិជាពុក្រ7គឺមានពិធីបន់មួយរបស់សាស្តាដាដែលហៅថាបន់បារម្ភហើយព្រះយេស៊ូវបានជៀងទៅកាន់ទីក្រុងយេរូសាឡិមដើម្បីប្រកបពិធីនេះផងដែរហើយនៅក្នុងជំពូក8យើងឃើញព្រះយេស៊ូវបានមានបន្ទូលអំពីឈ្មោះបន្ទល់មួយ ដែលជាអាយកោរបស់សាយូតាដែលជាលោកតាអប្រាហាំដូចព្រះ يسوع នៅក្នុងព្រះគម្ពីរយ៉ូហានចုပ်8បានមានព្រះបន្ទូលតក្កតងអំពីជីវិតរបស់ទ្រង់បេសកកម្មរបស់ទ្រង់ហើយនឹងទីបន្ទាល់ថាទ្រង់គឺជាព្រះជីវត្រានៃព្រះអញ្ចឹងនៅក្នុងខ33រីះដែលកំពុងតែស្ដាប់ព្រះ يسوع ក៏បានឆ្លើយថាយើងគឺជាពូជរបស់ លោកតាអប -si ្រ <desconaltro> <conCC riding> ាហាំដូចចេះព្រះសូទ្រងបានលើកឈ្មោះបន្តរបស់លោកតាអប្រាហាំមកធ្វើជាឈ្មោះបន្តថាទ្រង់ទៅជាព្រះចវត្រានៃព្រះបិតាមែនបាទយើងឃើញរឿងលោកតាអប្រាហាំហើយតែបានរឿងលោកតាអប្រាហាំសំខាន់គឺយើងមានប្រតិការដ៏អស្ចារ្យមួយក្នុងរឿងលោកតាអប្រាហាំដែលគាត់បានយកលោកអ៊ីសាទៅបូជានៅលើភ្នំហើយដំណើររឿងនេះយើងឃើញ រហូតដល់ពីរដែលអ៊ីសាឡើងភ្នំហើយអ៊ីសាសុខថាតើអណត្តិ៍គឺញាញ់វិជាជាំសម្រាប់ញាញ់វិជាហើយលោកតាអប្រាហាំក៏ថាព្រះទ្រង់នឹងប្រោលឲ្យនៅពេលដែលគេទៅដល់លើភ្នំហើយលោកតាអប្រាហាំក៏រៀបចំអស់ហើយដាក់លោកអ៊ីសានៅពីលើអស់ហ្នឹងហើយเตรียมនឹងសម្ឡាប់លោកអ៊ីសានោះព្រះទ្រង់បានប្រទានជាំបាត់ណែន ហើយជៀមនោះក៏បានคล้ายទៅជាយ៉ាញ់មកជាជំនួសឲ្យអ៊ីសាគនៅត្រង់208ខ56យើងឃើញព្រះសូត្រងមានបន្ទូថាលោកអាប់រ៉ាហាំជាអីកោអ្នករកគ្នាលោកបានត្រេកអរដែលឃើញគ្រាខ្ញុំលោកក៏បានឃើញមែនហើយមានសេចក្តីរីករាយនៅត្រង់ខនេះព្រះសូត្រងបានបញ្ជាក់ថាលោកអាប់រ៉ាហាំ បានឃើញអំពីព្រឹត្តិការនៃការឆ្វាយខ្លួនជាញុជាដើម្បីចំនួនអំពើបាបរបស់មនុស្សតែព្រះយេស៊ូវទ្រុងនឹងព្រឺធ្វើនៅលើឆាកឲ្យទ្រុងបានបញ្ជាក់ថានេះអាយការបស់អ្នករាល់គ្នាបានឃើញនៅព្រឹត្តិការនេះឲ្យគាត់បានអស់សុវត្ថិភាពច្រើនអញ្ចឹងព្រះយេស៊ូវទ្រុងលើកលោកអប្រាហាំមកធ្វើជាស្មបតូរមួយ ដែលបញ្ជាក់ថាព្រះ يس ូពិតជាព្រះអត្រានៃព្រះពិតមែនទីបន្ទលរបស់លោកអាប់រ៉ាហាំនៅកន្លែងនេះដែលព្រះ يس ូទ្រង់បានមានបន្ទូលប្រាប់ដល់អឺប្រជាជនដាននៅកន្លែងនេះគឺយើងឃើញថាលោកអាប់រ៉ាហាំគឺគាត់មានអំណររីករាយព្រោះនៅក្នុងខនេះថាមានហើយមានសេចក្តីរីករាយហ្នឹងគឺគាត់រីករាយដោយសារតែទោះបីគាត់មិនបានឃើញអំពីធៀបពិតដែលព្រះ يس ូនឹងត្រូវជួបសង្គ្រោះដល់ រាជဣសៃលប៉ុណ្ណាក៏ដោយក៏ប៉ុន្តែគាត់បានឃើញមុនពួកកូនចៅឬក៏អ្នកដែលតំណតតាមពូជរបស់គាត់នឹងទៀតគឺគាត់បានឃើញអំពីអ្វីដែលប្រស சூ ព្រៀនឲ្យគឺប្រទៀននៅកូនឈាមដើម្បីជំនួសឲ្យការស្លាប់របស់អាយសាក់នឹងបាទអញ្ចឹងជាងឃើញថាទីបន្ទូលរបស់លោកអាប់រ៉ាហាំគឺជាទីបន្ទូលមួយដែលធ្វើឲ្យយើងគួរតែជឿព្រោះគាត់ជាអាយកោតាំងពីចាស់បរានមកហើយ បាទអញ្ចឹងយើងនឹងបន្តទៅមើលទីស្មបន្ទូលមួយទៀតដែលនិយាយអំពីរឿងរបស់នាងម៉ារីបាទនៅក្នុងគម្ពីរយ៉ូហានជំពូក12យើងឃើញគម្ពីរយ៉ូហានជំពូក12ចាប់ផ្ដើមថា6ថ្ងៃពីមុនប៉ុនរំលងអញ្ចឹងគ្រានេះគឺជាគ្រាចិត្តដល់ពេលចុងបញ្ចប់នៃជីវិតរបស់ព្រះ يسوع ហើយហើយមានពិធីមួយនៅពេលដែលត្រង់បានទៅដល់តាកក្រុងរបស់ឡាសា ដែលគេបានរៀបចំហើយពិធីនេះគេបានរៀបចំនៅក្នុងកំពីម៉ាកកោះថាលោកស៊ីម៉ូនដែលជាផារ៉េស៊ីម្នាក់ដែលបានជាពីជំងឺខ្លុងគាត់បានរៀបចំអញ្ចឹងក្នុងពិធីនេះនាងម៉ាថាក៏ពឹងតែរៀបចំមកหาអឺលោកឡាសាគាត់ជាអ្នកចូលរួមដល់ដល់មានកិត្តិយសមួយដែលស្អាគាត់ទៅតែជាពីស្លាប់មកវិញ ហ <Ses> ើយ yeah, នៅក្នុងខ3នាងមារាក៏បានយកទឹកអោបដល់ក្អូបដល់នាងនំឡាយយកមកលាបព្រះបាទរបស់ព្រះ يس ូហើយនាងបានយកសក់របស់នាងមកជូតជាងឃើញថាគ្រឿងការកលឹងក្អូបនោះក៏បានស្ាយភ័យពេញជុំវិញផ្ទះតែគេក៏ប៉ុន្តែជប់លាមនោះបាទអ្នកស្រីឡឹងវៃក៏បានលើកថា នាងម៉ារគាត់មានចិត្តឆេះឈួលខ្លាំងមែនតើគាត់ទឹកជាស្រឡាញ់ហើយនៅអ வை តែព្រះយេស៊ូវកំពុងតែធ្វើហើយនាងបានយល់ថាពេលវេលានោះគឺជាពេលដែលទ្រុមនឹងត្រូវឡើងទៅបញ្ចប់កិច្ចការរបស់ទ្រុមអញ្ចឹងនាងចង់ធ្វើអ வை មួយឲ្យពិសេសដើម្បីឲ្យខ្លះទៅជាចំណុចដ៏សំខាន់មួយតែនាងអាចធ្វើបាននោះនាងក៏យកគ្រឿងក្អូបនេះមក ហើយពេលដែលនាងធ្វើនេះគឺនាងគិតថានាងកំពុងតែចាក់ប្រេងនឹងដើម្បីឲ្យព្រះយេស៊ូវត្រង់ឡើងក្រុងរានៅពេលដែលក្លិនបានផ្សាយភ័យពីពេញបន្ទប់នៅក្នុងផ្ទះនោះហើយនាងឃើញមានសះរបស់ព្រះយេស៊ូវម្នាក់ឈ្មោះថាយូដាសអ៊ីស្ការយុតដែលជាអ្នកដែរព្រះយេស៊ូវបើជើងយងយីទៅគឺ ព្រះយេស៊ូវព្រះអង្គទ្រង់បានហៅយូដាអ៊ីស្ការីយូតនឹងដើម្បីមកធ្វើជាសាស្តាទេប៉ុន្តែយូដាអ៊ីស្ការីយូតជាអ្នក謀ដោយខ្លួនឯងហើយយូដាអ៊ីស្ការីយូតនេះគឺជាចារផងដែរបាទអញ្ចឹងគឺនៅពេលដែលគាត់ឃើញអំពីទឹកអប់ដែលមានតម្លៃខ្លៃបែបនេះគឺគាត់មានគំនិតមួយដែលថាគឺគាត់នឹងនិយាយមួយថាបើទឹកទឹកនេះមានតម្លៃម្លឹងហើយចាំមិនយាងមិនយកទៅលក់ដើម្បីចែកទៀតដល់អ្នកក្រទៅប៉ុន្តែនៅពេលនោះព្រះយេស៊ូវ ព្រះអង្គទ្រង់ជ្រាបព្រលអវេដែលលោកយូដាកំពុងតែគិតអស់ហើយគឺព្រះយេស៊ូវដឹងថាម្នាក់នេះគឺចង់មិនមិនរួចហើយបាទអញ្ចឹងជាងឃើញថារឿងទាំងអស់នេះគឺយើងឃើញអំពីអវេដែលថានៅពេលណាដែលស្ត្រីចង់ធ្វើໄວមួយពើល្អមួយគឺគេយូដាគឺគាត់អត់មើលឃើញអំពីអវេដែរស្តីទីកំពុងតែធ្វើគាត់អត់ញលទេនៅពេលនោះព្រះយេស៊ូវក៏បានមានបន្ទូលទៅកាន់ពួកសាវករបស់ព្រះថា និងយ៉ាងឃើញនៅក្នុងខោ7កុំអោយធ្វើនាងឡើយត្បិតនាងមិនទុកប្រេងกระโอបនេះសម្រាប់ដល់ថ្ងៃបិជ្ឈោះក្មួយខ្ញុំចឹងខ្ញុំឃើញលោកគីតាខອດគាត់បែបវិជមៀនបែបចង់ប្រើប្រាស់លុយនឹងដើម្បីផលវាផ្ទាល់ខ្លួននាងមារាគាត់ប្រើប្រាស់គ្រឿងกระโอបនោះដើម្បីជាការឆ្លាញ់ជាការបកបង្ហាញអំពីទង្វើដ៏អស្ចារ្យមួយតែព្រះយេស៊ូវត្រង់នឹងទទួលយកឲ្យ ព្រះសូត្រយកឱកាសនេះដើម្បីផ្ដល់ជាកម្លឹះមួយដែលបញ្ជាក់ថាទ្រង់នឹងត្រូវស្លាប់នៅពេលឆាប់ៗនោះដូច្នេះហើយនៅពេលដែលព្រះសូត្រជួបជាមួយគ្រាលំបានវេទនីបំផុតនៃជីវិតរបស់ទ្រង់គឺទ្រង់បានរំលឹកអំពីការអស់ចាស់នេះហើយសេចក្តីស្រឡាញ់តជិតទីគប់ចិត្តនៃនរាវ័ន្តធ្វើសម្រាប់ទ្រង់ហើយទ្រង់បានមានភាពសន្តិសុខ ហើយនឹងសន្ទិភិបនៅពេលដែលទ្រង់ត្រូវជួបជាប្រតិះនឹងបញ្ហាដ៏ធំរបស់នេះនេះហើយគឺជាទីបន្ទល់ដែលយើងឃើញអំពីទីបន្ទល់របស់អឺនាងម៉ារីដែលគាត់បានជឿថាព្រះយេស៊ូគឺជាព្រះអង្គសង្គ្រោះឧបករណ៍មែនហើយនៅពេលនេះយើងនឹងមើលបន្តអំពីទីបន្ទល់របស់ម្នាក់ទៀតម្នាក់នេះគឺជាអ្នកដែលធំជាងគេបាទអញ្ចឹងប៉ុន្តែនៅក្នុងរឿងនេះគឺជារឿងដែលយើងឃើញអំពីរឿងដែល គួយសកសៅមែនតែនសម្រាប់ព្រះយេស៊ូគឺជាពលាដែលមកដល់ហើយបើយើងមើលនៅក្នុងព្រះកាពិយូហានចំពុក18គឺយើងឃើញនៅក្នុងព្រះកាពិយូចំពុកនេះគឺបានរៀបរាប់អំពីដំណើរដំតងដែលព្រះយេស៊ូនឹងត្រូវបានគេចាប់ដើម្បីយកទៅសួរចម្លើយនៅពេលនោះយើងនឹងបន្តនៅក្នុងចំពុក19ទៀតគឺគេចាប់មកឯលោកពីឡាត់ហើយលោកពីឡាត់នេះឯងគឺជាសភៅមេរៀនថ្ងៃបោះសឹករបស់យើងនឹងនិយាយបាទអញ្ចឹងយើងឃើញថា ពូតិហានគេបានចាប់ព្រះយេស៊ូទៅកាន់ឯលោកពីឡាត់ដើម្បីឲ្យលោកពីឡាត់សួរចម្លើយដល់ព្រះយេស៊ូដើម្បីឲ្យព្រះយេស៊ូបានបង្ហាញអំពីថាតើព្រះយេស៊ូបានធ្វើអីខុសខ្លះដើម្បីបានជាមនុស្សទាំងអស់បានកុំខិតដើម្បីកំចាត់ព្រះយេស៊ូចោលបាទលោកពីឡាត់បានសួរទៅព្រះយេស៊ូថាតើអ្នកពិតជាស្ដេចនៃសាសន៍យូដាមែនឬអីហើយយើងឃើញប្រមតូររបស់ព្រះយេស៊ូគឺ ទ្រង់មិនឆ្លើយចំចំថាបាទឬក៏ចាសឬក៏ហើយយ៉ាងណាទេគឺទ្រង់ចង់លើកបង្វែររឿងហ្នឹងឲ្យលូកពីឡាត់ចាប់បានគិតបន្តិចហើយមិនទ្រູ້សុថាតាអ្នកណាបានព្រាប់អ្នកតើអ្នកនិយាយតើខ្លួនឯងឬក៏តើមានសះយុដាណាមកព្រាប់អ្នកអ្វីខ្ញុំហើយលូកពីឡាត់ក៏បានចាប់ផ្ដើមបើកទៅជាដំណំសំណួរចម្លើយហើយព្រះយេស៊ូវបានលើកបតល់ហូតដល់ យើងឃើញសេចក្តីពិតព្រះជេស៊ូទ្រង់មានបន្ទូលនៅក្នុងខ37ថាអស់អ្នកណាដែលកោបពីសេចក្តីពិតនោះគេនឹងឮនៅសំឡេងរបស់ខ្ញុំហើយដូច្នេះលោកពីឡាត់មិនសួរទ្រង់តវិញថាតើអ្វីទៅទាំងគឺជាសេចក្តីពិតនេះបានបញ្ឆេះបញ្ឆោលនៅចិត្តរបស់លោកពីឡាត់ឲ្យគាត់ចាប់ផ្ដើមគិតយើងឃើញនៅក្នុងប្រវត្តិសាស្ត្រថាលោកពីឡាត់មិនមែនជាមនុស្សអរទេ គឺគាត់កាច់ច្រើហើយក៏ប៉ុន្តែយើងឃើញនៅក្នុងចំណុចរឿងនេះព្រីស៊ូទ្រងបានធ្វើឲ្យចិត្តរបស់គាត់មានភាពទុនត្រឹមត្រូវដូចជាមនុស្សធម្មតាហើយគាត់បានជឿជាក់ថាព្រីស៊ូມັນមានបានធ្វើខុសអ வை ឡើយដូច្នេះនៅក្នុងខ38គឺគាត់បានមានបន្ទូលថាខ្ញុំមិនឃើញជាអ្នកនោះមានទោសខុសអ வை សោះ យិកើញនៅពេលនោះនៅពេលដែរលោកពីឡាត់គាត់បានឃើញអំពីអ្វីដែលព្រះយេស៊ូបានឮអំពីអ្វីដែលព្រះយេស៊ូព្រះអង្គទ្រង់បានមានបន្ទូលទៅកាន់គាត់ឲ្យឆ្លើយនៅសំណួរដែលគាត់បានសួរឲ្យមានមានថាយើងឃើញខ្លះនេះគឺព្រះយេស៊ូនិងលោកពីឡាត់កំពុងតែមានការសន្ទនាគ្នាមួយអំពីតកតងនឹងសេចក្តីពិតសួរគ្នាចម្លើយរវាងគ្នាទាំងគ្នានៅពេលនោះលោកពីឡាត់ក៏មានសេចក្តីពិតនៅក្នុងខ្លួនហើយគាត់បាន បាទតើកញ្ញាថាបើខ្ញុំអត់ឃើញអ្វីថាមនុស្សនេះមានកំហុសអីទេបាទអញ្ចឹងនៅពេលនោះលោកពីឡាត់គឺយើងឃើញថាសេចក្តីពិតឬក៏ឈ្មោះបន្ទររបស់លោកពីឡាត់កន្លែងនេះគឺលោកពីឡាត់បានជឿថាព្រះយេស៊ូនេះគឺជាមនុស្សដែរល្អគឺជាព្រះសម្រាប់សាស្តាយូដាមែនទេប្រហុសក៏អត់ឃើញថាមនុស្សនេះបានធ្វើអីខុសផងបាទយើងឃើញនៅក្នុងព្រះពេទ្យយូហានថាលោកពីឡាត់បាននិយាយដូច្នេះថាទ្រង់គ្មានកំហុស រហូតដល់៣ដងហើយក៏មិនតៃលោកពីឡាត់ក៏ខ្លាចមនុស្សគាត់ខ្លាចបាត់បង់អํานាររបស់គាត់ដូច្នេះគាត់បាននៅតែបណ្ដាលអឲ្យព្រីស៊ូទៅសកត់នៅលើឈ្មោះឆ្កាងនោះតៃចឹងរឿងនេះយើងឃើញអំពីលោកពីឡាត់នៅពេលខ្លះយើងដឹងคําមនុស្សនោះត្រឹមត្រូវមនុស្សនោះគ្មានកំហុសក៏ប៉ុន្តែដោយខ្លាចបាត់បង់កិត្តិយសគេឈ្មោះឬក៏ដំណិញខ្លួនឯង គឺយើងសុខចិត្តបន្តឲ្យគេទៅរងគ្រោះដោយអត់ហេតុវិញយើងក៏បានរៀនរួចហើយអំពីឈ្មោះបន្ទល់អំពីលោកពីឡាត់ហើយយើងក៏ដឹងថារឿងដំណើររឿងរបស់លោកពីឡាត់ជាមួយនឹងព្រះយេស៊ូវយ៉ាងម៉េចហើយអញ្ចឹងយើងនឹងបន្តទៅលើរឿងបន្តទៀតដែលទាក់ទងនឹងឈ្មោះបន្ទល់របស់ពួកសិស្សរបស់ព្រះអង្គម្ដងម្នាក់នេះគឺឈ្មោះថាលោកថូម៉ាសថាតើថូម៉ាសគាត់បានជួបរឿងអីគេ ហើយធ្វើម៉េចបានគាត់ហ៊ាននិយាយឬក៏គាត់ហ៊ានមានអํานาចណាមថាព្រះយេស៊ូវគឺជាព្រះហើយព្រះយេស៊ូវក៏ជាព្រះនៃសេចក្តីសង្គ្រោះនោះផងដែរអញ្ចឹងនៅពេលណាដល់ពេលដែលយើងបានរៀនអំពីរឿងពីឡាតហើយពីឡាតក៏បានអោយគេបញ្ជូនព្រះយេស៊ូវទៅជົບឈើឆ្កាងហើយព្រះយេស៊ូវព្រះអង្គទ្រង់បានសឹកគាត់ជុសបាបក្នុងโลกអស់រយៈពេល3ថ្ងៃហើយព្រះអង្គក៏បានត្រង់ រੂស្ពីសុគត់ឡើងវិញហើយព្រះអង្គទ្រង់បានលេចខ្លួនមកឯពួកសិស្សរបស់ព្រះអង្គគឺពួកសាវកពួកស្រីស្រីនាងម៉ារីបាទហើយនឹងមនុស្សជាច្រើនទៀតបន្តមកគឺព្រះយេស៊ូវបានមកឯពួកសាវកគឺជួបជាមួយនឹងលោកធូម៉ាសនេះឯងលោកធូម៉ាសដែលឈ្មោះកើតហៅថាឌីទៀមជាមនុស្សម្នាក់ដែលមានការសង្ស័យខ្លាំងណាស់តែគាត់ទោះតែເຄີຍនឹងភ្នែកទៅគាត់អាចជឿបានចឹងនៅពេលដែលព្រះយេស៊ូវទ្រង់បានរੂស្ពីសុគត់ឡើងវិញ ទោះប៉ុន្មានទៅជួបជាមួយនឹងសាវកទាំង10ហើយនឹងស្ត្រីទាំងប្រមាណដែរតាមព្រះយេស៊ូដែរហើយគេវិញឃើញគេមានការអះចារច្រើនណាស់មែនគេក៏យករឿងនេះទៅកាន់លោកធូម៉ាខែបាននិយាយបណ្ដារៃរັບប្រាប់ព្រះគ្រូនោះទៅអូដោយដូច្នេះលោកធូម៉ាបានឆ្លើយថាបើសិនជាខ្ញុំមិនឃើញនៅស្នាមដៃគោលនៅក្នុងមរាបដៃរបស់ព្រះយេស៊ូឬក៏ lookup ដៃរបស់ខ្ញុំជួបទៅក្នុងស្នាមបន្លោះជំហាន ដែលលោកពេកបានចាក់នោះទេគឺខ្ញុំមិនជាឡើយក៏ប៉ុន្តែការអស្ចារ្យមួយបង្កើតឡើងនៅពេលថ្ងៃមួយទៀតដែលថូម៉ាសគាត់នៅជាមួយនឹងពូសាវៈព្រីស៊ូទ្រងបានយាងមកចូលមកក្នុងបន្ទប់នោះទាំងបတ်ទ្វាទាំងអីគឺទ្រងបានមកកាន់ថូម៉ាសហើយមានពាក្យបន្ទូលនៅក្នុងខ27ខាគាត់ទ្រងមានបន្ទូលទៅថូម៉ាសថាចូលលูกរៀបដៃអ្នកមកស្ទាបមើលដៃខ្ញុំ អែនណែហើយលោកដៃមកក្នុងចំហៀងខ្ញុំផងកុំអោយមានចិត្តមិនជឿឡើយត្រូវជឿចោះថូម៉ាសទูลឆ្លៃថាអោព្រះអមចាស់នៃទូបង្គំអោព្រះនៃទូបង្គំអើយចឹងយើងឃើញលោកថូម៉ាសគាត់និយាយដោយពាកអស់ពីខ្លួនគាត់មិនមានពាកណាដើម្បីនិយាយទៀតទេគឺគាត់បានឃើញនឹងភ្នែកពិតមែនហើយដោយខលចំចាំយើងមិនមានបន្ទូលនៅក្នុងព្រះគម្ពីរ យុវជន20ខែ29ដែរគឺព្រីសូទ្រងមានបន្ទូថាមានពលហើយអស់អ្នកដែលជឿដោយមិនបានឃើញចឹងជាងឃើញថាលោកថូម៉ាសគឺគាត់លេងជាមួយស្អីជំនឿមែនតេនគាត់ដាក់លេខខណ្ឌគាត់ថាបើសិនជាខ្ញុំមិនបានប៉ះនៅสนามដេកូលដែលជប់នឹងដៃព្រីសូទេគឺខ្ញុំអត់ជឿថាព្រីសូរស់ឡើងវិញទេបាទចឹងគឺគាត់ដាក់លេខខណ្ឌខ្លួនគាត់ចឹងប៉ុន្តែយើងអាចរៀនឲ្យខ្លះអំពីរឿងលោកថូម៉ាសនេះ គឺយើងនៅពេលណាដែលយើងរៀនអំពីធូម៉ាស់គឺយើងឃើញអំពីមនុស្សដែលជាច្រើនដែលតកតងតឹងថាលេងជាមួយនឹងសេចក្តីជំនឿសេចក្តីជំនឿគឺសំខាន់មែនសម្រាប់យើងជាគ្រីស្ទៀនហើយសេចក្តីជំនឿគឺសំខាន់មែនតែសម្រាប់យើងជាអ្នកដើរតាមព្រះបើមិនជឿយើងទាំងអស់គ្នាចាំតែមើលឃើញអំពីសព៌តាំងចាំតែមើលឃើញអំពីការអស្ចារ្យរបស់ព្រះដែលព្រះធ្វើក្នុងចិត្តយើងចាំមួយយើងជឿនឹងគឺព្រះថាដោយ ដោយយើងយើងថាតែមកាត់តាឃើញបានជឿបាទអញ្ចឹងសិកដីជំនឿគឺជាការដែលយើងដឹងថានឹងបានដូចបំណងបានដូចចង្គឹមទើបទីសម្គាល់ដែលយើងមិនឃើញបាទអញ្ចឹងនេះហើយទៅជាសិកដីជំនឿបាទបន្តមកយើងក៏ឃើញនៅក្នុងប្រវត្តិការថាថូម៉ាសបាននិយាយទាំងអ៊ូលដមកបាទទាំងអោះអោះអីនឹងត្រូវនិយាយថាព្រះអង្គអើយព្រះអង្គម្ចាស់អើយបាទអញ្ចឹងនេះហើយគឺជាអ្វីដែលគាត់បញ្ជាក់ថាគាត់ជឿហើយថាព្រះគឺជាព្រះនៃសិកដីសង្គ្រោះបាទ ទាំងក្នុងសប្តាហ៍នេះយើងឃើញស្មោបន្តទាំងប្រមាណដែលបានជួបជាមួយព្រះយេស៊ូគឺគេមានសំណួរហើយសប្តាហ៍មុនក៏យើងឃើញដូចគ្នាដែរទាំងមុនមុនមកល្ហោជាងឃើញទៅលោកនេះក៏ដែរស្ត្រីសាម៉ារីអ្នកដែលដើរតាមព្រះយេស៊ូទាំងពូសាវកទាំងពូរីធូម៉ាពួកផារ៉ាស៊ីហើយនឹងមនុស្សទាំងអស់ដែលបានជួបជាមួយព្រះយេស៊ូគឺគេមានសំណួរជាងយើងឃើញថា ឫសត្រូវចង់ឲ្យសួរដើម្បីឲ្យត្រូវអាចផ្ដោះជាចម្លើយដើម្បីឲ្យមនុស្សអាចជឿទៅការត្រង់ត្រង់មិនដែលបង្ខំអ្នកណាឲ្យជឿដោយគ្មានភស្តុតាងណាមួយឡើយគឺត្រូវចង់ឲ្យយើងជឿតាមរៀបភស្តុតាងក៏ប៉ុន្តែដូចយើងឃើញនៅក្នុងខ9ដែរគឺមានពោរឲ្យអស់អ្នកណាដែលជឿដែលមិនបានឃើញអញ្ចឹងនេះគឺជាស្មារតីតល់ច្រើន នៅក្នុងថ្ងៃនេះហើយនៅក្នុងសប្ដាហ៍មុនតើដែលបញ្ជាក់ថាព្រះយេស៊ូវពិតជាព្រះជីវត្រានៃព្រះពិតមែនគឺឃើញអំពីព្រះយេស៊ូវផ្ទាល់ដូចគ្នាព្រះអង្គគឺបានមានបន្ទូលឲ្យព្រះអង្គបានធ្វើការអស្ចារ្យច្រើនគឺដើម្បីឲ្យពួកយើងហើយនិងមនុស្សជាច្រើននៅសម័យព្រះអង្គនោះបានឃើញថា ព្រះអង្គគឺជាណាអញ្ចឹងយើងឃើញនៅក្នុងព្រះគម្ពីរយូហានគឺលោកយូហានបាននិយាយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដើម្បីឲ្យយើងបានយល់ឃើញអំពីគោលបំណងនៃព្រះយេស៊ូវថាតើព្រះយេស៊ូវមកទីនេះដើម្បីអ្វីបាទអញ្ចឹងនៅពេលដែលក្នុងពេលដែលព្រះអង្គទ្រង់ចុះទេសកកម្មរបស់ព្រះអង្គគឺព្រះអង្គទ្រង់បានធ្វើការងារទាំងអស់នោះគឺដើម្បីឲ្យមនុស្សថាព្រះអង្គ គឺមូលនេះគឺដើម្បីបង្ហាញថាមនុស្សគ្រប់គ្នាអាចចូលទៅអែព្រះបាទដើម្បីចែកចាយនៅវត្ថុមានហើយនិងព្រេនียมរបស់ព្រះដែលជាប្រពៃណីតកាន់មនុស្សជំន ুই ងឲ្យស្គលបាទហើយនៅក្នុងពេលរបស់យើងដែរនៅពេលដែលយើងទាំងអស់គ្នាជាអ្នកជឿព្រះជាអ្នកដែលតាមព្រះអង្គគឺយើងត្រូវតែធ្វើឲ្យវិ គឺទៅតាមព្រះអង្គគឺយើងដើរក្នុងឆ្នាំគំរូរបស់ព្រះអង្គដើម្បីឲ្យយើងប្អូនគ្នាអាចហ៊ាននៅចិត្តរំលែកដល់ព្រះបន្តុនោះទៅកាន់អ្នកដតីក្នុងផងដែរបាទហើយទីបន្ទាល់របស់យើងប្រហែលជាមិនអស់ចាខ្លាំងដល់ថ្នាក់ឃើញមនុស្សស្លាប់នោះឡើងវិញឬក៏អ្នកខ្វាក់បានភើឬក៏អ្នកខ្វាន់អាចដាទេក៏ប៉ុន្តែទីបន្ទាល់របស់យើងគឺជាស្មបន្ទាល់ដែលបញ្ជាក់ថាព្រះពិតជាព្រះមែនហើយ ព្រះកំពុងតែធ្វើកិច្ចការនៅក្នុងជីវិតរបស់យើងដើម្បីចម្រើនសក្តានុពលជំនឿរបស់យើងឡើងអញ្ចឹងថ្ងៃនេះខ្ញុំលើកទឹកចិត្តបងប្អូនអោកគ្នាចូលលើកអំពីទីបន្ទាល់របស់អ្នកតក្កនិកអ្នកសារតំកើងដល់ព្រះអំពីអ្វីដែលទ្រង់បានធ្វើក្នុងជីវិតរបស់អ្នកដើម្បីឲ្យអ្នកតក្កនិកអាញ់លืมពីទ្រង់ហើយអាចដើរតាមទ្រង់បានផងដែរអញ្ចឹង ថ្ងៃថ្ងៃនេះនាមរីនៅថ្ងៃបោះសុត្ររបស់យើងគឺឈានដល់ការបញ្ចប់ហើយអញ្ចឹងខ្ញុំបាទក៏សូមអរគុណពួកមិនប្រុសគ្នាបានស្រុំចិត្តដើម្បីនឹងអធិដ្ឋានជាមួយនឹងខ្ញុំអបរួចដែរព្រះត្រានឹងព្រះវិញ្ញាណបោះសុត្រដ៏ប្រម្យចាស់គង់នៅអេណូកូឋានសួគ៌ដល់ពងពុតអីប្រងឲ្យគន់សូមអបប្រគុណដល់ព្រះអង្គសម្រាប់ពេលថ្ងៃនេះដែលព្រះអង្គទ្រង់បានបទានឯកូនទាំងអស់គ្នាដើម្បីគូនអស់គ្នាបានសិក្សានៅព្រិន្ទរបស់ព្រះអង្គមកដែរសូមព្រះអង្គជាប្រធានពោហើយនឹងគូននឹងជាមួយទុំគុំគ្រប់គ្នាផងដែរសូមអធ ខ្ញុំបាទតាំងពីអ្នកសូមគ្រប់ជំរាបលាសូមជួបគ្នានៅវីដេអូក្រោយ